សួស្តីបងប្អូននិងប្រិយតេជរបស់ហៅអូតូក្រេសិនអ្នកនេះបាននេះគឺជារថយន្តឡុកសា LC 200ដែលតែជិតគាត់ចេញដាក់កាមេរ៉ាជើងការពារបាត់រថយន្តហៅអូតូក្រេសិនមកថ្ងៃគាត់ក៏បានផ្លាស់ប្ដូរជាមួយកាមេរ៉ាជើងចាស់ចាប់គាត់ចេញដែរបាទនោះកាមេរ៉ាជើងចាស់ចាប់គាត់បុគ្គលិកខ្ញុំក៏កំពុងតែរៀបចំយកទៅដាក់ឲ្យគាត់វិញតោះមកមើលជាមួយនឹងកាមេរ៉ាជើងដែរជាផលិតផលរបស់ហៅអូតូក្រេសិនវិញម្ដងបាទថតជាមួយនឹងកាមេរ៉ាផ្នែកខាងមុខសិនស្រស់ស្អាតខ្លាំងមែនតើបងប្អូនអរគុណអ្នកនេះបាទថតឲ្យគ្រប់ប្លុកពលិតឲ្យបងប្អូនអំពុំមេឃបានមើលបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានស្បែកពូកបាទពណ៌រៀងតែក្រូចបាទអញ្ចឹងគាត់ដាក់កាមេរ៉ាជើងដែលមានពណ៌ខ្មៅឡាយជាមួយនេះរបស់ពណ៌តិចខូចគឺប៉ັດជាសំទៅជាមួយនឹងរថយន្តរបស់គាត់ខ្លាំងមែនតើអញ្ចឹងក្រោយពេលដែលយើងដាក់កាមេរ៉ាជើងរួចគឺយើងតែងតែធ្វើតេស្តជាមួយនឹងហ្គែហើយនឹងកាមេរ៉ាជើងបាទគឺយើងអត់ឲ្យកោហ្គែហើយនឹងកាមេរ៉ាជើងគឺវាកោកោគ្នាទេបាទបើសិនជាហ្គែហើយនឹងកាមេរ៉ាជើងកោកោគ្នាគឺវាអាចទៅប៉ះពាល់បាទក៏ដូចជាដល់សុវត្ថិភាពក្នុងការបើកបរផ្លូវចិត្តរបស់ឆ្ងាយរបស់អតិថិជនបាទហើយនេះគឺហ្គែគេគឺស្តង់ដាស្រីនចេញពីរោងចក្របកគេមកជន់បានប៉ុណ្ណានៅតែប៉ុណ្្នឹងតឡែទេបាទហើយសម្រាប់ការប្រើប្រាស់ខិតអីទៅមុខទៅក្រោយក៏ចឹងដែរបាទគឺនៅពេលដែលយើងខិតអីបាទប្រើប្រាស់ប្រចាំថ្ងៃហ្នឹងខិតទៅមុខអស់ឬមកទៅក្រោយអស់គឺវាអត់រំខានក្នុងការប្រើប្រាស់របស់យើងទេបាទបងប្អូនអរគុណអ្នកមើលបានបាទតោះឥឡូវយើងទៅមើលជាមួយនឹងផ្នែកខាងក្រោយសិនមុននឹងយើងធ្វើតេស្តខិតអីទៅក្រោយបាទហើយសម្រាប់កាមេរ៉ាគេថតជាមួយនឹងផ្នែកអីខាងក្រោយឲ្យអតិថិជនគាត់បានមើលឲ្យច្បាស់ច្បាស់បាទគឺស្រស់ស្អាតខ្លាំងមែនតើសម្រាប់ខ្នាតវិញគឺអត់ស្អាតមែនតើមកជាពិសេសខាងក្រោមកែបខាងអីហ្នឹងបាទគឺយើងដាក់ទៅតាមស្តង់ដាបាទចេញពីរោងចក្ររបស់គេមកដដែលបាទហើយសម្រាប់ខ្នាតកម្រាលជើងរបស់ហាងអូតូក្រេសិនគឺជួយការពារបាទអតិថិជនរបស់អតិថិជនបានល្អខ្លាំងមែនតើបាទតោះធ្វើតេស្តខិតអីទៅក្រោយវិញចឹងសម្រាប់ការធ្វើតេស្តគឺយើងធ្វើតេស្តទាំងអស់បាទមិនថាតែខិតអីទៅមុខឬក៏ខិតទៅក្រោយទេដោយសារតែវាគឺជាទម្លាប់នៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងតែម្ដងបាទចឹងនៅពេលដែលយើងធ្វើតេស្តគឺធ្វើតេស្តទាំងអស់បាទអស់ហើយតោះទៅមើលជាមួយនឹងគូតខាងក្រោយវិញបាទសម្រាប់គូតខាងក្រោយក៏ចឹងដែរបងប្អូនអ៊ំពីនោះគ្នាបាទគឺវាស្រស់ស្អាតខ្លាំងមែនតើវាដាក់ទៅគឺទៅតាមស្តង់ដាររថយន្តរបស់អតិថិជនផងដែរបាទសម្រាប់ឡង់កសើគឺយើងដាក់សម្រាប់តែរថយន្តឡង់កសើបាទហើយយើងរំលេចជាមួយនឹង logo Land Cruiser យ៉ាង premium តែម្ដងតោះជួយមើលមកមើលជាមួយនឹងខាងស្ដាំវិញអញ្ចឹងខ្ញុំខិតអីទៅមុខឲ្យកាមេរ៉ាគាត់ថតជាមួយនឹងខាងស្ដាំឲ្យតិចជនបានមើលឲ្យច្បាស់ច្បាស់ជាមួយនឹងផ្នែកអីខាងក្រោយបាទហើយសម្រាប់កាមេរ៉ាជើងរបស់ហាង Auto Collision មិនត្រឹមតែជួយការពារបាទរថយន្តរបស់បងប្អូនអពុយវិញបានល្អទេបាទគឺវាថែមទាំងជួយលើកសម្រស់សោភ័ណភាពនៅខាងក្នុងរថយន្តរបស់បងប្អូនអពុយវិញធ្វើឲ្យរថយន្តរបស់យើងកាន់តែស្អាតកាន់តែទំនើបកាន់តែទាន់សម័យលើដើមផងដែរបាទតោះឥឡូវយើងធ្វើតេស្តខិតអីទៅក្រោយអញ្ចឹងដូចបងប្អូនអ៊ំពូមីងបានឃើញអញ្ចឹងបាទមិនថាតែធ្វើតេស្តបាទមិនថាតែយើងប្រើប្រាស់ខិតអីខាង passenger ឬមកខាងកង់ទេបាទគឺអត់រំខានក្នុងការប្រើប្រាស់របស់យើងទេវាអត់បុកកម្រាលជើងទេបាទហើយមកមើលជាមួយនឹងផ្នែក passenger ខាងមុខនេះសតបទី1ដែលយើងប្រើប្រាស់ប្រចាំថ្ងៃគឺយើងអត់ដោះចេញទេគឺយើងទុកជាប់ជាមួយនឹងបាតឡានយើងរហូតតែម្ដងអ្វីដែលយើងដំឲ្យស្អាតគឺជាន់ទី2ដែលមាន logo Land Cruiser នេះបាទពណ៌ថ្នេរហើយនិងពណ៌ពុះគឺដូចគ្នាមែនតើនិយាយត្រង់ទៅវាស្រស់ស្អាតលក្ខណៈ premium មែនតើនតោះថតជាមួយនឹងផ្នែកខាង passenger ក៏ប្លុកកលៀទៀតជាពិសេសខាងកតុយកតុយអីហ្នឹងបាទហើយចាំទីទៀតយើងធ្វើតេស្តខិតអីទៅមុខវិញជាមួយនឹងផ្នែកអីខាង passenger បាទបាទដោយសារតែអីនេះគឺកាច់ដៃបាទតោះកាមេរ៉ាអញ្ចឹងមិនថាតែបងប្អូនពុំមានខិតអីខាង passenger ខាងតកង់អីទេគឺប្រើទាំងសុវ័យចិត្តអត់មួម៉ៅទេបាទហើយក៏អត់បាត់បង់សុខភាពនៅក្នុងរថយន្តរបស់យើងដែរបាទនេះគឺជាស្តង់ដាកម្រាជើងដែលលក់ហាង Auto Collection បាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនអពុមីងបាទបើសិនជាមានរថយន្តប្រើប្រាស់បាទបាទបើសិនជាមានរថយន្តប្រើប្រាស់អត់ទាន់មានកម្រាជើងក៏ដូចជាទៅតែរថយន្តថ្មីថ្មីចេញពីក្រុមហ៊ុននៅមកកាពីការ៉ាស់បានជើងប្រាក់កម្រាជើងការពារបាត់រថយន្តនៅហាង Auto Collection បានគឺមិនខកបំណងទេហើយដាក់តែម្ដងគឺយើងធានាប្រើរហូតតែម្ដងបាទអរគុណច្រើនបាយបាយ